ខ្ញុំមានកូនតាំងពីដើមឡើយដែរកូននឹងកើតមកខ្ញុំបានមើលថាកូននឹងជាពេលថាអត់បាន3ខែហើយចំណាយការបំបៅដោះកូនខ្ញុំអាចបើដោះកូនបានមួយខែកន្លែងព្រោះខ្ញុំត្រូវចូលធ្វើការរោងចក្រហើយម្យ៉ាងទៀតខ្ញុំត្រូវពង្រៀនកូនឲ្យចេះបើដោះកូនពេលដែលខ្ញុំដាក់ច្បាប់ជប់សម្រាប់កូននឹងក្រុមហ៊ុនអនុញ្ញាតឲ្យខ្ញុំជប់3ខែ môn sầm rá nhom ban mặt tật tập về mò sầm rá tăng pi sầm rá mà hỏi lời ní ban pi khai mà pay buôn ngày bà sờ đập tăng ngày mình toàn cát ban bay khai khang rong chắc cái anh nhạt ơi chụp tập bay khai bàn tay nhom xôm cái to thì đại sa cô nhom nơi tôi về chẳng về đây nhom châu thơ ca khỏi pi sầm rá câu nó còn thang sau có phép nhom việc sao trường môn dương chọc đây chọc trường dương sơn miên cầm lăng គ្រប់គ្រាន់ក្នុងការធ្វើការហើយម្យ៉ាងទៀតរោងចក្រក៏មិនផ្ដល់ការងារអីដែលធូរស្រាលឲ្យយើងដូចថាយើងបំពេញតួនាទីអីយើងត្រូវធ្វើហ្នឹងបាទបញ្ហាប្រឈមរបស់គាត់ទី1គឺតកតងនឹងគាត់ធ្វើការងារធ្ងន់ដែលគាត់នៅក្នុងរោងចក្រមួយចំនួនដែលមិនមានសហជីពដែលបានចរចាឲ្យគាត់ធ្វើការងារស្រាលៗគឺគាត់ប្រឈមនឹងគ្រោះថ្នាក់ សម្រាប់មានន័យថាសុខភាពសម្រាប់គាត់ផ្ទាល់ទៅលើការមានផ្ទៃពោះហ្នឹងគឺទី1ទី2គឺតកតងនឹងគ្រោះថ្នាក់ដែលអាចកើតឡើងជាយថាហេតុនៅពេលដែលគាត់ចេញពីធ្វើការឬក៏មានការគេហៅថាភាពចៃដន្យណាមួយដែលគាត់ប្រឈម តាពេលកូនយើងបានអាយុ8-9ខែអញ្ចឹងអានោះបានយើងចាប់ដើមនៅកំណត់ថារើអ្វីដែលវាជាថោកជាងទឹកដោះគោអញ្ចឹងត្រូវឲ្យកូននឹងបើដូចជាម្សៅពោតឬក៏ទឹកបបអញ្ចឹងថែមទៀតលេមួយស្ករសទៅព្រោះអានោះបានយើងអាចទប់ទល់បានពេលដែលកូនបើទឹកដោះយើងកូនក៏អត់សូវឈឺឯក្មេងពេលណាដែលបើទឹកដោះគោក្មេងគឺឈឺច្រើន ចឹងជួបបញ្ហាជាងគេគឺកូនអាសាឈឺចំណាយច្រើនជាងលើទឹកដោះគោផងអរិនថាចំណាយឬថាជំងឺវិញពួកក្មេងត្រូវការវាតិចឈឺនេះតិចឈឺនោះឈឺរហូតចឹងណាមួយយើងអត់បាននៅថែទាំវាហើយម្ដាយជាអ្នកថែទាំអញ្ចឹងឲ្យគាត់ចាស់គាត់ថែទាំមិនបានដដល់ដូចយើងឯងអត់គ្រប់គ្រាន់ទេពីព្រោះអីកូនក្នុងមួយខែបើអស់ 5 កំប៉ុងឆ្លៃទៅដោះគោផងហើយឲ្យម៉ែគាត់ចាយខ្លះចឹងគ្មានតែថំប្រឹងធ្វើការបានលុយច្រើនថែមកថាអីចឹងពន្យាទៅគ្មានសល់អីទេបានមកកូនអឹមកូនអីហ្នឹងទៅចូលធ្វើការកូនវាអត់បានបើកទៅដោះយើងឯងដល់អញ្ចឹងវាបើកទៅដោះគោក្មេងវាមានការឈឺស្កាត់ច្រើនដូចជាក្តៅខ្លួនជាពិសេសគឺរាកមកខែមួយខែឈឺក្មេងឈឺច្រើនមក ហើយសុខភាពកូនក៏អត់ល្អដោយការដែលយើងនៅមើលថែទាំម្ដាយថាយើងកាលមុនយើងបើកដោះយើងខ្លះបើកដោះកូនខ្លះខ្ញុំលើតែគេថាដែរថាការអឹមទឹកដោះគោវាមិនអត់សូវមានសុខភាពល្អដូចអឹមទឹកដោះម្ដាយទេចិត្តខ្ញុំខ្ញុំចង់សុំគេថែមតតដល់6ខែប៉ុន្តែខាងរោងចក្រគេឲ្យប្រប៉ុណ្ណឹងទៅខ្ញុំក៏ចង់ ឲ្យម៉ែខ្ញុំគាត់មកមើលឲ្យគ្រប់6ខែនឹងដែរប៉ុន្តែគាត់ពិបាកនៅផ្ទះគាត់មានតែ2នាក់ម៉ែចាំតែលោកចាំមកបងសាទេជួយគេមកណៃបើបងគេអស់វាខ្ញុំដោះដល់ថ្នាក់លេងទៀតណៅរបស់ខ្ញុំហ្នឹងវា អត់មានកន្លែងសម្រាប់បំបើកូនឬកន្លែងទីរកឋានអីទេខ្ញុំគិតថាខ្ញុំចាស់គួរតែមានកន្លែងសម្រាប់ដូចថាមានក្មេងយើងអាចយកកូនយើងទៅទុកនៅហ្នឹងមានបំបើកដោះពេលដែរពេលដូចថាម៉ោងអាចដូចថាក្រុមហ៊ុនអាចផ្ដល់យើងក្នុង2ម៉ោងអញ្ចឹងយើងចេញទៅបំបើកដោះកូនត្រឹមតែកន្លះម៉ោងឬ15នាទីក៏បាន នៅ ខាង រោង ចក្រ ខ្ញុំ ធ្វើ ហ្នឹង គឺ អត់ ទាន់ មាន កន្លែង មើល ក្មេង មើល អី ឲ្យ បើក ដោះ កូន អត់ ទាន់ មាន តែ មាន បន្ទប់ មួយ គេ ដាក់ មើល ថែ ទារក ប៉ុន្តែ គាត់ ដាក់ បាត់ ចោល អញ្ចឹង បាទ តាម ច្បាប់ គេ តម្រូវ ឲ្យ មាន ទារកឋាន
chẳng mèn khăn ông cho nào ông rung chạ đang ăn nó cứ miên và hai chỉ tôm tha pi một hơi cho sam sắp hiểu rồi thì đã ăn vót đã thua thì ruột than đang phía trán quạt ao lui chìm nụ ở ti ho tha lui từ đó cô lui ấy chứ quạt ao lui chìm nụ từ mình và nó cứ tam ca cho cha bò xả chip cam cho cha nhưng tới dương ban thôi bây giờ lỗ bơ vậy tới nhóm bò xanh chìm miên còn lại cái mờ bật máy nhóm chăng do con nhóm tự đài của ấy nhóm ăn chăng nhà tự sọc hay được gọt nhóm chăng ai bài bài pin nhóm tự nhóm khai người ta khai vì chư khai ấy chăng nhóm chăng sản phẩm đặc trưng hơn ta về sự tray sản ra câu thay về cho thơ ca với chăng sản phẩm đặc trưng hơn ta ai sự tray nó miễn cho bác chụp sản phẩm ai bán về thì lưu bị bay khai năng họ đập mỗi khai chăng đập bay ai sau cái phiệp sự tray năng rừng mòm thì với cả na sợi dây sầm ra câu mang bay khai về châu phơi cá sợi dây nó lớn xa chư tràn hai vị miền phao bị bãi tràn sầm ra một sợi dây thiệt.